កំហុស3នេះបើអ្នកធ្វើនឹងក្រអស់មួយជីវិតប្រសិនជាអ្នកមិនចង់រស់នៅក្នុងបាក់ពេញមួយជីវិតអ្នកគួរតែជៀសឲ្យឆ្ងាយពីកំហុស3នេះតើមានអ្វីខ្លះទៅកំហុសទី1គឺមិនថាអ្នកមានឋានៈបែបណាឡើយអ្នកមិនគួរធ្វើជាមនុស្សក្រអឹតក្រទមឡើយអ្នកគួរតែធ្វើជាបុគ្គលម្នាក់ដែលចេះគោរពមនុស្សទាំងអស់ដែលនៅជុំវិញខ្លួនព្រោះនេះជាសុជីវធម៌ដែលអ្នកគួរតែមាននៅក្នុងខ្លួនបើអ្នកអាចធ្វើបាននោះអ្នកនឹងមានគេគោរពនិងស្រឡាញ់ច្រើនដូចនេះមិនថាអ្នកដើរដល់ទីណានោះទេសុទ្ធតែអាចទទួលបានជំនួយទាំងអស់កំហុសទី2គឺនៅពេលដែលអ្នកមានចំណេះតិចមិនគួរអួតខ្លាំងពេកនោះឡើយព្រោះមនុស្សបែបនេះនឹងមានគេស្អប់ច្រើនជាងស្រឡាញ់នៅពេលដែលអ្នកមានស្ត្រីច្រើនជាងមិត្តនោះអនាគតអ្នកនឹងចប់អ្នកនឹងមិនមាននរណាចង់នៅជិតអ្នកឡើយដូចនេះអ្នកគួរតែចេះសុំគំនិតអ្នកដទៃខ្លះមិនគួរប្រកាន់តែគំនិតអ្នកល្អជាងគេឡើយទើបមានអ្នករាប់អានច្រើនកំហុសទី3គឺអ្នកមិនគួរតែងតែទទួលរ៉ាប់រងរឿងទាំងអស់ឡើយព្រោះអាចធ្វើអ្នកមានសម្ពាធធ្ងន់ណាស់ដូចនេះនៅពេលដែលអ្នកធ្វើមិនបានទាំងអស់អ្នកគួរតែរៀនចេះបដិសេធដែលរៀនចេះសុំជំនួយទើបអ្នកអាចបំពេញការងារបានផលល្អហើយមិនមានសម្ពាធធ្ងន់ខ្លាំងទៀតផង